សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃពុធទី1ខែមីនាឆ្នាំ2018នេះខ្ញុំជឹងពូជិននិងសហការី VOA សំឡេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះអ្នកស្រីស៊ូពេជ្ជនាសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់សភាសហរដ្ឋអាមេរិកប្រឈមនឹងសម្ពាធជំវិញវិបត្តិជនជាតិរ៉ូហីងយ៉ាលោកម៉ាណាហ្វតបដិសេធលើការចោទប្រកាន់ករណីថ្មីមួយទៀតលោកត្រាំនិយាយវិប្រហាលោករដ្ឋមន្ត្រីយុតិធម៌ Jeff Sessions ថាជាមនុស្សគ្មានតម្លៃនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរដ្ឋធានី Washington មានកិច្ចសម្ភាសន៍ភាគទី1ជាមួយលោកស្រីប៊ូរចនាភរិយារបស់លោកកែមលីហើយនិងលោកហុងលីមតំណាងរាស្ត្រអូស្ត្រាលីដើមកំណើតខ្មែរអំពីការតាំងទីលំនៅរបស់លោកស្រីប៊ូរចនានិងកូនទាំង5នាក់របស់លោកស្រីនៅក្នុងប្រទេសអូស្ត្រាលីហើយនិងសេចក្តីរាយការណ៍ពីប្រធានាធិបតី Donald Trump ស្នើឲ្យផ្តល់អាវុធដល់គ្រូបង្រៀនបន្ទាប់ពីហេតុការណ៍បាញ់ប្រហារនៅសាលារៀនក្នុងរដ្ឋ Florida សូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយអ្នកស្រីស៊ូពេជ្ជតាសូមអញ្ជើញអ្នកស្រីពេជ្ជតាបាទអរគុណលោកប៉ូជីនលោកអ្នកនាងកំពុងស្ដាប់ការអានព័ត៌មានដោយផ្ទាល់ពីកម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington ដែលគ្មានសញ្ញាបង្ហាញពីការបញ្ចប់វិបត្តិជនភៀសខ្លួនរ៉ូហីងយ៉ានោះពួកមេដឹកនាំសាសនានិងក្រុមតស៊ូមតិកាលពីថ្ងៃពុធបានប្រមូលផ្តុំគ្នាតវ៉ានៅសភាសហរដ្ឋអាមេរិកដើម្បីដាក់សម្ពាធឲ្យសមាជិកសភាសហរដ្ឋអាមេរិកពន្យល់សំណើច្បាប់ដាក់ទណ្ឌកម្មលើរដ្ឋាភិបាលមីយ៉ាន់ម៉ានិងទាមទារឲ្យមានការគោរពសិទ្ធិជនជាតិភាគតិចកាន់សាសនាអ៊ីស្លាមឲ្យបានល្អជាងមុនជនភៀសខ្លួនរ៉ូហីងយ៉ាម្នាក់មានឈ្មោះថាការីមយ៉ាកុបដែលបានរស់នៅក្នុងសហរដ្ឋអាមេរិកតាំងពីឆ្នាំ2015មកបាននិយាយថាប្រទេសអាមេរិកមានអំណាចហើយមានតែអាមេរិកតែមួយប៉ុណ្ណោះអាចបញ្ឈប់អំពើប្រល័យពូជសាសន៍នេះបានលោកសាឡាសាមីមមកពីមជ្ឈមណ្ឌលសាសនាអ៊ីស្លាមក្នុងរដ្ឋ Maryland បានសួរថាហេតុអ្វីបានជាអាមេរិកមិនដាក់សម្ពាធបញ្ចប់ជំនួយទៅប្រទេសភូមាដាក់ទណ្ឌកម្មលើពួកគេមានវិធីច្រើនយ៉ាងណាស់ដើម្បីដាក់សម្ពាធលើពួកគេបានសំណើនានាស្រដៀងគ្នានេះត្រូវបានស្នើទៅសភានិងព្រឹទ្ធសភាឲ្យកំណត់ជំនួយយោធារបស់សហរដ្ឋអាមេរិកទៅលើរដ្ឋាភិបាលទីក្រុងណៃពីដោនិងដាក់ការរឹតបន្តឹងលើពាណិជ្ជកម្មនាំចេញគុជនិងត្បូងទទឹមពីប្រទេសមីយ៉ាន់ម៉ាដែលត្រូវបានគេស្គាល់ថាជាប្រទេសភូមាសំណើច្បាប់នេះទាមទារឲ្យរដ្ឋាភិបាលមីយ៉ាន់ម៉ាធ្វើការផ្លាស់ប្តូររបបលទ្ធិប្រជាធិបតេយ្យឲ្យបានពេញលេញអនុញ្ញាតឲ្យជនជាតិរ៉ូហីងយ៉ាដែលរត់ចេញពីផ្ទះសម្បែងអាចត្រឡប់មកផ្ទះរបស់ពួកគេវិញអនុញ្ញាតឲ្យជំនួយមនុស្សធម៌អាចចូលទៅដល់តំបន់ប៉ះពាល់នានាអនុញ្ញាតឲ្យពួកជនជាតិរ៉ូហីងយ៉ាចូលជាសញ្ជាតិមីយ៉ាន់ម៉ាពេញលេញនិងត្រូវទទួលខុសត្រូវលើទង្វើបោះសម្អាតជាតិសាសន៍អក្រិតកម្មប្រឆាំងមនុស្សជាតិនិងអំពើប្រល័យពូជសាសន៍នេះលោក Paul Manafort អតីតប្រធានយុទ្ធនាការរបស់លោកប្រធានាធិបតី Donald Trump បានបដិសេធលើការចោទប្រកាន់លើករណីថ្មីដែលត្រូវបានប្តឹងប្រឆាំងនឹងរូបលោកកាលពីសប្តាហ៍មុនដោយលោក Robert Mueller រដ្ឋអាជ្ញាពិសេសដែលជាអ្នកដឹកនាំការស៊ើបអង្កេតលើករណីជ្រៀតជ្រែករបស់រុស្ស៊ីក្នុងការបោះឆ្នោតប្រធានាធិបតីកាលពីឆ្នាំ2016កាលបរិច្ឆេទបើកសវនកម្មកាត់ក្តីនឹងធ្វើឡើងនៅថ្ងៃទី17ខែកញ្ញាការចាប់ប្រកាន់ថ្មីថាលោកម៉ាណាហ្វតព្រមទាំងអតីតដៃគូជំនួយនិងការជួយពីជំនួយការយុទ្ធនាការឃោសនារបស់ឆ្នោតរបស់លោកត្រាំគឺលោករីហ្គេតស៍បានទទួលប្រាក់ជាង30លានដុល្លារតាមរយៈគណនីមានតែឈ្មោះនិងបានប្រើប្រាស់ទ្រព្យសម្បត្តិរបស់លោកដែលលាក់ទុកនៅក្រៅប្រទេសនោះបានធ្វើឲ្យលោករស់នៅយ៉ាងសប្បាយនៅក្នុងសហរដ្ឋអាមេរិកដែលមិនចាំបាច់បង់ពន្ធទៅលើចំណូលរបស់លោកអ្នកទាំងពីរត្រូវបានចោទប្រកាន់ថាបានបន្លំយកប្រាក់ចំណូលដែលពួកគេរកបាននៅក្នុងប្រទេសអ៊ុយក្រែនធ្វើជាប្រាក់កម្ចីដើម្បីគេចពីការបង់ពន្ធនិងបានរៀបចំឯកសារហិរញ្ញវត្ថុរាយការណ៍ពីប្រាក់ចំណូលរបស់ពួកគេថាបានទទួលពីប្រាក់កម្ចីបន្ថែមការចោទប្រកាន់នោះបានចោទថាពួកគេបានយកប្រាក់ទាំងនោះទិញអចលនទ្រព្យកែលម្អផ្ទះសម្បែងហើយនៅក្នុងករណីរបស់លោក Gates វិញលោកបានយកប្រាក់នោះទៅបង់ថ្លៃសាលាឲ្យកូនកូនរបស់លោកលោកហ្គេតបានទទួលសារភាពកំហុសកាលពីសប្តាហ៍មុនពីបទបន្លំប្រាក់និងនាយកហកក្រុមស៊ើបអង្កេតអំពីការតាក់ទងរបស់លោកជាមួយនឹងកិច្ចខំប្រឹងប្រែងសម្រាប់អតីតប្រធានាធិបតីអ៊ុយក្រែនដែលគ្រប់គ្រងដោយរដ្ឋាភិបាលមូស្គូដែលការងារនោះមានតាំងពីមុនលោកចូលរួមក្នុងយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកត្រាំល
ប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump កាលពីថ្ងៃពុធបាននិយាយវាយប្រហារម្ដងទៀតទៅលើរដ្ឋមន្ត្រីក្រសួងយុត្តិធម៌លោក Jeff Sessions ដែលជាមន្ត្រីទទួលបន្ទុកពង្រឹងច្បាប់កម្ពុជាក្នុងប្រទេសថាជាមនុស្សមិនគួរឲ្យគោរពខណៈដែលលោករដ្ឋមន្ត្រីកំពុងអំពាវនាវឲ្យមានការស៊ើបអង្កេតផ្ទៃក្នុងមួយអំពីវិធីដែលក្រមមន្ត្រីទទួលបានការអនុញ្ញាតឲ្យធ្វើការស៊ើបអង្កេតលើជំនួយការយុទ្ធនាការមួយរូបរបស់លោក Trump មេដឹកនាំសហរដ្ឋអាមេរិករូបនេះបានស្ដីបន្ទោសលោក Sessions ជាអ្នកដែលលោកតែងតាំងធ្វើជារដ្ឋមន្ត្រីក្រសួងយុត្តិធម៌ដោយសារតែលោក Sessions បានស្នើឲ្យទីភ្នាក់ងារអធិការកិច្ចរបស់ក្រសួងយុត្តិធម៌ស៊ើបអង្កេតលើការរំលោភបំពានទ្រង់ទ្រាយធំមួយនៅក្នុងសំណើដែលបានដាក់ទៅតុលាការស៊ើបអង្កេតសហព័ន្ធលោក Trump បានអះអាងថាទីភ្នាក់ងារអធិការកិច្ចនឹងប្រើរយៈពេលយូរក្នុងការស៊ើបអង្កេតហើយលោកបានបញ្ជាក់ទៀតថាលោក Michael Horowitz ដែលជាប្រធានអធិការកិច្ចនៃក្រសួងយុត្តិធម៌គ្មានអំណាចលើការកាត់ទោសនោះទេហើយលោកត្រូវបានតែងតាំងដោយអតីតប្រធានាធិបតីលោក Barack Obama ខាងគណៈបកប្រជាធិបតេយ្យលោក Trump បានថ្លែងថាលោក Michael Horowitz ធ្លាប់ធ្វើការយឺតយ៉ាវនៅក្នុងការរៀបចំរបាយការណ៍ចោទប្រកាន់អតីតនាយក FBI លោក James Comey កាលពីឆ្នាំ2016ប្រទេសទូគីកំពុងប្រឆាំងនឹងការអំពាវនាវអន្តរជាតិឲ្យគោរពតាមកិច្ចព្រមព្រៀងបទចុបបាញ់គ្នានៅក្នុងប្រទេសសេរីដែលគ្រប់គ្រងដោយអង្គការសហប្រជាជាតិការអំពាវនាវរបស់អង្គការសហប្រជាជាតិធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលទីក្រុងអង្ការ៉ាបន្តបង្កើនការវាយលុករបស់ខ្លួននៅក្នុងតំបន់អាហ្វ្រិនក្នុងប្រទេសសេរីប្រឆាំងនឹងពួកសកម្មប្រយុទ្ធ YPG ខឺតត្រីបូរចនាភរិយាលោកកែមលីត្រូវបានសហគមន៍ខ្មែរនៅប្រទេសអូស្ត្រាលីទទួលស្វាគមន៍ក្រោយពីទទួលបានសិទ្ធិជ្រកកោនលោកស្រីបានបញ្ជាក់ប្រាប់ VOA ក្នុងបទសម្ភាសន៍ថាកិច្ចការចំពោះមុខគឺត្រូវថែរក្សាកូនកូនទាំង5នាក់ដើម្បីឲ្យពួកគេបានទទួលចំណេះដឹងហើយនឹងទៅជួយដល់ប្រទេសកម្ពុជាវិញរីឯតំណាងសហគមន៍ខ្មែរគឺលោកហុងលឹមតំណាងរាជអូស្ត្រាលីដើមកំណើតខ្មែរបានបដិញ្ញាថានឹងបន្តទាមទាររកយុត្តិធម៌ឲ្យលោកកែមលីផងដែរសូមអរលោកអ្នកស្ដាប់បទសម្ភាសន៍ភាគទី1រវាងលោកម៉ែងកំសែងនៅ VOAជាមួយនឹងលោកស្រីប៊ូរចនានិងលោកហុងលឹមដូចតទៅប្រិមិត្តអ្នកស្ដាប់នៅថ្ងៃនេះយើងមានបទសម្ភាសន៍ពិសេសជាមួយនឹងលោកហុងលឹមអ្នកតំណាងរាជអូស្ត្រាលីដែលមានដើមកំណើតខ្មែរនិងលោកស្រីប៊ូរចនាភរិយារបស់លោកបណ្ឌិតកែមលីដែលនៅពេលនេះលោកស្រីនិងកូនកូនចំនួន5នាក់បានធ្វើដំណើរទៅដល់ប្រទេសអូស្ត្រាលីហើយក្រោមការជួយឧបត្ថម្ភគាំទ្រពីសហគមន៍ខ្មែរនៅទីនោះបាទឥឡូវនេះខ្ញុំសូមជួបដំបូងគឺសូមជម្រាបសួរលោកហុងលឹមបាទបាទជម្រាបសួរបាទហើយសូមជម្រាបសួរលោកស្រីប៊ូរចនាផងបាទបាទជម្រាបសួរបាទឥឡូវនេះខ្ញុំសូមងាកមកលោកស្រីប៊ូរចនាមុនដែលជាភរិយារបស់លោកបណ្ឌិតកែមលីបាទលោកស្រីអញ្ជើញទៅដល់អូស្ត្រាលីតាំងពីសប្តាហ៍មុនជាងមួយសប្តាហ៍ហើយកាលពីថ្ងៃសៅរ៍ឃើញមានសហគមន៍ខ្មែរនឹងបានធ្វើពិធីស្វាគមន៍លោកស្រីមានរហូតដល់អ្នកតំណាងរាស្ត្ររបស់អូស្ត្រាលីមកជួបផងអាចបញ្ជាក់បានអំពីអារម្មណ៍នៃការដែលទៅដល់ទឹកដីថ្មីហើយមានការស្វាគមន៍ពីសហគមន៍ខ្មែរនៅទីនោះលោកស្រីមានអារម្មណ៍យ៉ាងម៉េចដែរបាទចា៎ខ្ញុំមានអារម្មណ៍រំភើបដែលបានមករស់នៅតាំងដំណើរនៅទីបាត់តោទីនេះកាន់តែមានបងប្អូនប្រជាប្រដ្ឋនៅបងប្អូនប្រជាប្រដ្ឋខ្មែរនៅអូស្ត្រាលីនេះជាច្រើនដែលគាត់មកចូលរួមស្វាគមន៍នេះក្នុងកូនកូនហើយនេះខ្ញុំរំភើបខ្លាំងមែនតើស្មានថានេះខ្ញុំបានមកដល់ប្រទេសអូស្ត្រាលីបានរួមម្ដងទៀតចឹងចា៎បាទដូចបានរស់ម្ដងទៀតនេះគឺជាពាក្យសំខាន់មួយដែលលោកស្រីរៀបរាប់ពីជីវិតលើទឹកដីថ្មីនៅប្រទេសអូស្ត្រាលីសូមអរគុណឥឡូវនេះខ្ញុំនឹងត្រឡប់មកលោកស្រីវិញនៅពេលបន្តិចទៀតនេះប៉ុន្តែឥឡូវសូមជួបជាមួយនឹងលោកហុងលឹមវិញបន្តិចបាទដែលជាតំណាងសហគមន៍ខ្មែរផងហើយនឹងជាអ្នកតំណាងរាស្ត្ររបស់អូស្ត្រាលីផងបាទលោកហុងលឹមតើការខិតខំប្រឹងប្រែងរបស់សហគមន៍ខ្មែររហូតដល់បានលោកស្រីប៊ូរចនានិងក្រុមគ្រួសារកូនទាំង5នាក់ទៅនៅអូស្ត្រាលីហ្នឹងតើលោកអាចបញ្ជាក់បានយ៉ាងម៉េចដែរចំពោះការខិតខំប្រឹងប្រែងនេះហើយនឹងលោកមានផែនការយ៉ាងម៉េចដែរសម្រាប់ជួយទៅដល់ក្រុមគ្រួសារនេះបាទក៏ដែលយើងដាក់គ្នាគ្រួសាររបស់ក្មួយប៊ូរចនាហើយនឹងកូនទាំង5ហ្នឹងគឺយើងយកចិត្តទុកដាក់មែនតើព្រោះយើងថាពីខ្មែរពេញមកតកលលោកពេញមកពិភពលោកទាំងក្នុងស្រុកនឹងការសោកកំពុងតែសង្កេតមើលនៅគ្រប់សកម្មភាពរបស់យើងខ្ញុំក្នុងការដាក់គ្នាហ្នឹងបាទដូច្នេះយើងខ្ញុំមានអារម្មណ៍ថាយើងទទួល
ទទួលនៅភារៈដ៏ធ្ងន់ធ្ងរណាស់គឺជាអំរែកដ៏ធំណាស់យើងមិនអាចធ្វើឲ្យការប្រាក់ប្រាំងយើងមិនអាចធ្វើឲ្យខូចខាតយើងមិនអាចធ្វើឲ្យបាក់មិនមកកើតទេមកប៉ុន្តែក្នុងការរៀបចំតស៊ូជំនួយនោះគឺវាមានកិច្ចការច្រើនណាស់ហើយគឺមិនអាចបែរជាជ្រៀតជំរាបបានគ្រប់សព្វទេប៉ុន្តែជាការដែលខិតខំរបស់យើងខ្ញុំតាក់ទងជាមួយនឹងរដ្ឋាភិបាលអូស្ត្រាលីនេះតាមរយៈសមាជិកភាទាំងសងខាងទាំងគណៈបកខាងខ្ញុំទាំងគណៈបករដ្ឋាភិបាលក៏ពឹងគេទាំងអស់ហើយនឹងពឹងអង្គការអន្តរជាតិជាច្រើនទៀតផ្សេងទៀតហើយនឹងតាក់ទងពន្យល់ពីស្ថានភាពការពិបាករបស់គ្រួសារនេះទៅអង្គការអន្តរជាតិទៅស្ថានទូតទៅរដ្ឋមន្ត្រីទាំងអស់ដែលមានតាក់ទងនឹងរឿងនេះអាចជាយើងមិនបានខំតែយើងមិនបានធ្វើប្រហែលគឺយើងខំប្រឹងខ្លាំងណាស់បាទហើយយើងជួបមេធាវីដែលកំពុងដែលដែលគេស៊ីយ៉ាងថ្លៃប៉ុន្តែយើងចង់ធ្វើឲ្យបានប្រសិទ្ធភាពយើងមានផលសំណាងបានកអង្គការអន្តរជាតិខាងគេថាមេធាវីនោះគេចូលទូអន្តរកម្មហើយលិបរបស់តែគេធ្វើបង្ហាញទៅអង្គការសហជីវជាតិខាងទូទាំងខ្លួនហ្នឹងហើយតាមទូហ្នឹងគឺមានប្រសិទ្ធភាពខាងខ្លាបូកែមែនតើដូច្នេះហើយគឺជាការដែលការហើយយើងបានធ្វើញាត់បានធ្វើការទៀមទាហើយយើងបានរៀបចំឲ្យបងប្អូនយើងនឹងជាច្រើនគ្នាបានសរសេរសម្បត្តិផ្ទាល់ទៅសមាជិកសភារបស់គេហ្នឹងដែលជាសមាជិកសភានៃតំបន់គេរៀងខ្លួនហ្នឹងឲ្យធ្វើការទៀមទាបាទឲ្យបង្ខំរដ្ឋាភិបាលឲ្យអនុញ្ញាតឲ្យគួរសារនេះឲ្យចាប់បានមកដូច្នេះយើងធ្វើគ្រប់បែបយ៉ាងទាំងអស់ហើយយើងរួមមជ្ឈបាយគ្រប់យ៉ាងទាំងអស់យើងបានទាំងវាមានជួយកាវិមានស្ថានភាពដែលមានថារហូតដល់ថាតើយើងអាចជួយគេយ៉ាងម៉េចមកអបជាតទីហើយខ្ញុំឲ្យជាទីហោតូចមួយណាក្នុងពេលប្រហែលខែហ្នឹងគឺខាងប្រទេស New Zealand នៅឯ Zealand ហ្នឹងគេថាគេនឹងយកអ្នកជំនាញខ្លួន160នាក់ដែលនៅជាប់នៅទីតាំងនៅកោះនរូហ្នឹងហើយក្នុងនេះហ្នឹងគឺពួកយើងប៉ុន្តែក៏ថាបានគេមិនព្រមឲ្យពួកអ្នកជំនាញនោះចេញទៅហើយយើងជួយឱកាសនោះគឺថាសូមឲ្យពួកខាងមកទៅពីខាងគណៈបកខ្ញុំខាងគណៈបកពលកងទូអន្តរកម្មទៅរដ្ឋាភិបាលថាសូមឲ្យយ៉ាងហោចណាស់ឲ្យបានគ្រួសារមួយបុរាជនានឹងឯងកូនទាំង5នឹងឲ្យបានចូលមកក្នុងចំណោម150នាក់នៃប្រទេស New Zealand ហើយទីនៅក្រុងយូពួកបើសិនជាថាយើងពួកយើងថាយើងមិនអាចចាំបានទេពីព្រោះធម្មតាយើងដឹងថាក្នុងការដែលនេះនឹងវាត្រូវចាំពី3ទៅ4ឆ្នាំហើយយើងភ័យកង្វល់ណាស់ពីព្រោះមានបញ្ហាលក្ខឡើងសុខភាពមានការគៀបសង្កត់មានស្ថានភាពនយោបាយទទួលមានគ្រោះថ្នាក់លោកយើងគឺចង់ប្រាប់អមេរិកមកចាប់យកមនុស្សដែលបានទទួលស្គាល់ជាជនភៀសខ្លួនពីអង្គការសហជីវជាតិថានៅគេចាប់យកត្រឡប់ទៅវិញយ៉ាងចឹងយើងឃើញមានគេចាប់យកមនុស្សផ្សេងៗទៀតពីស្រុកថៃនោះត្រឡប់ស្រុកខ្មែរវិញយើងភ័យបារម្ភជានិច្ចយើងភ័យខ្លាចរហូតដល់ពលពលវិញវិញអនមិនហ៊ានអវិជ្ជាទៅដើរទៅរៀនឬក៏ដើរទៅលេងទេព្រោះតែតាមពីការចាប់ពងពងរត់ឬក៏ចាប់ទៅជាចំណាក់ខ្មែរទៅធ្វើខូចតាយើងទាំងអស់ចំបែងចិត្តចំបែងទ្រូងដូច្នេះគឺជាការភ័យរហូតជាការគិតរហូតហើយយើងចាក់ទ្រូងគ្នារហូតតែពួកនេះមានការអីគេគាត់ទូរស័ព្ទមកពួកយើងខ្ញុំក៏មានគ្នាគ្នាតែឡើងទៅដល់ទីកន្លែងហ្មងទៅជួបគាត់ជាញឹកញយមានទាំងលោកតាមេងហ៊ានមានទាំងសមាជិកគណៈកម្មការច្រើនគ្នាបាទបាទពួកគេខ្លាចបរិការពួកគេខុសចិត្តទៅពួកយើងលឺថាមានពាក្យគេមកចង់លួងលោមឲ្យត្រឡប់ទៅវិញទៅដើម្បីជាការទស្សនាពីខាងនយោបាយរបស់គេបាទដូចយើងភ័យរហូតបាទរឿងគាត់នេះបាទបាទអញ្ចឹងសូមត្រឡប់ទៅលោកស្រីប៊ូរចនាវិញលោកខុងលឹមថាមានគេមកលួងលោមមានអីហ្នឹងតើជីវភាពដែលពេលកំពុងតែរស់នៅក្នុងប្រទេសថៃហ្នឹងតើមានស្ថានភាពយ៉ាងម៉េចដែរបាទចា៎និយាយរួមទៅខ្ញុំនៅប្រទេសថៃនេះគឺខ្ញុំរស់នៅយ៉ាងពិបាកដែរណាការជំនួសសាវិការពួកយើងត្រូវការចំណាយសពបែបយ៉ាងទាំងអស់ជីវភាពហ្នឹងគឺសម្រាប់វិរៈបុត្រហ្នឹងគឺគាត់ត្រូវបាយទៅដល់កូនអញ្ចឹងគាត់ត្រូវអំដល់កូនអញ្ចឹងយើងចំណាយទៅដល់កូនច្រើនតែបានខាងលោកពូគាត់ថាជួយជំនួយទៅជាហោហែរហូតអញ្ចឹងណានៅអាមេរិកក៏ចាដូចគ្នាជួយជាថាវិការតនេះខ្ញុំហោហែរហូតមកចាចុះដោយឡែកផ្នែកសន្តិសុខដោយលោកហុងលឹមបានលើកឡើងអំបញ្ញមិញមានការព្រួយបារម្ភតើម្ចាស់ខ្លួននឹងព្រួយបារម្ភអញ្ចឹងដែរឬក៏មានហេតុធ្លាប់មានជួបស្ថានភាពណាដែលគេមកតាក់ទងអីទេបាទចាចំពោះសុខភាពគឺយើងព្រួយបារម្ភរាល់ថ្ងៃយើងមិនអាចដើរទៅណាបានទេយើងទៅបានតែប្រាំទីមកហូបនៅចិត្តផ្ទះទេហើយកូនខ្ញុំ4 5នាក់នេះគឺគាត់នៅតែក្នុងបន្ទប់នៅក្នុងផ្ទះអញ្ចឹងណា
អត់ដែរដើរទៅណាទេព្រោះយើងចេះតែបារម្ភពីសុវត្ថិភាពព្រោះយើងមិនមើលដឹងថាអ្នកណាគេមកកម្ចីអីមកយើងអត់ស្គាល់ណាក្មេងៗដល់ពេលដែលជួបស្ថានភាពអញ្ចឹងគាត់ដែរសួរថាម៉ាក់ហេតុអីបាត់យើងត្រូវធ្វើអញ្ចឹងពីព្រោះវាលើកមុនកាលលើកមុនប៉ានៅរស់អីយើងអាចដើរលេងដែរបានគាត់មានដែរសួរសំណួរបែបហ្នឹងទេបាទយាយរួមទៅគាត់អត់សួរទេដោយសារគាត់ដឹងគាត់ដឹងពីបញ្ហានេះគាត់យល់ដឹងចាក់ទៅទៅលោកកែមលីមិនមែនជាជនរងគ្រោះទី1ដែលបានស្លាប់ដោយថាតែធ្វើសកម្មភាពជួយដល់សង្គមទេគឺយើងមានលោកឈុតវិធីលោកជាវិជាអីជាដើមបាទហើយសង្ឃឹមថានេះជាជនរងគ្រោះចុងក្រោយចាំមិនអាចនឹងមានអ្នកណាទៅនឹងរងគ្រោះតទៅទៀតក៏ប៉ុន្តែអ្វីដែលខ្ញុំចង់ដឹងទៅពេលនេះគឺថាតើលោកស្រីនឹងធ្វើយ៉ាងម៉េចដើម្បីរក្សានៅអ្វីដែលជាមរតកលោកកែមលីដែលបានបន្សល់ជូនទៅដល់ប្រទេសកម្ពុជានឹងបាទតាមវារួមទៅខ្ញុំនឹងបដិបត្តិកូនឲ្យគាត់មានចំណេះដឹងទោះបីមិនបានស្មារតីប៉ារបស់គាត់ក៏ខ្ញុំបានពាក់កណ្ដាលប៉ាគាត់ដែរដើម្បីវិលទៅប្រទេសយើងប្រទេសខ្មែរវិញជួយប្រទេសជាតិរបស់យើងវិញចា៎ងាកសូមមកសនួរនឹងដូចគ្នានឹងងាកទៅលោកហុងលឹមវិញយើងដឹងថាអ្នកដែលរងគ្រោះដូចខ្ញុំបានរៀបរាប់ឈ្មោះមិញលោកឈុតវិធីលោកជាវិជានឹងទោះបីជាមានអ្នកខ្លះនៅចងចាំក៏ប៉ុន្តែមិនដូចជាពុះកញ្ជ្រោលខ្លាំងដូចកាលពីពេលតែគេធ្វើឃាតអ្នកទាំងអស់នោះភ្លាមដូច្នេះតើលោកក្នុងនាមជាតំណាងសហគមន៍ខ្មែរលោកនឹងធ្វើយ៉ាងម៉េចដើម្បីឲ្យអ្វីដែលជាមរតករបស់លោកកែមរៃអាចនៅបន្តនៅក្នុងបេះដូងកូនខ្មែរតទៅមុខទៀតដោយមិនសាបរលាបទៅតាមពេលវេលានោះបាទខ្ញុំជឿថាលោកកែមរៃគាត់មានការធ្វើឲ្យពួកយើងទាំងគ្នានឹងចងចាំធ្វើពួកយើងទាំងគ្នាគោរពធ្វើពួកយើងក្នុងទាំងគ្នានឹងមានការយកចិត្តទុកដាក់ពីសកម្មភាពរបស់គាត់ការពិចារណាគេការកុំមិននៅប្រទេសអូស្ត្រាលីនឹងជាមួយយើងខ្ញុំមួយខែហ្នឹងយើងមានចំណងដ៏ពិសេសហើយយើងបានស្គាល់ច្បាស់នៅគុណភាពនៅលទ្ធភាពនៅសមត្ថភាពដែលនាំដែលយើងអាចជាខ្មែរម្នាក់ដែលបងសម្បាលនេះណាហើយការដែលសម្រាប់គាត់នឹងធ្វើឲ្យគាត់បាក់បង់ពីយើងទៅនឹងពីខ្មែរទាំងយើងទាំងអស់គ្នាដាច់ឆ្លើមដាច់ប្រមាត់គឺបែកបេះដូងហ្មងគេថាដូច្នេះហើយយើងជឿថាជាចំណងមួយដែលគ្នាវាអាចធ្វើឲ្យយើងបែកបាក់ពីគាត់បានទេហើយយើងបានចាំពាក្យសម្ដីគាត់ដែលថាត្រូវតែជួយទៅផ្នែកហើយដើរទៅមុខទៀតដូច្នេះបានតែយើងមានការងារដែលត្រូវធ្វើហើយយើងទាំងអស់គ្នាគ្រប់គ្នាទាំងអស់ពិសេសនៅថ្ងៃដែលយើងធ្វើបុណ្យបាទតើទោះបកគុំគួយនឹងអញ្ចៅនឹងតអស់ហ្នឹងមកដល់យើងបាននិយាយប្រាប់គ្នាឯងគ្នាយើងទាំងអស់ច្បាស់ជាផ្លូវការថាយើងនឹងតាមរកគឺយ៉ាងណាឲ្យទាល់តែបានយុត្តិធម៌ដល់ទីបំផុតសម្រាប់គាត់សម្រាប់គូសាគាត់សម្រាប់យើងទាំងអស់គ្នាសម្រាប់ដែនដីខ្មែរកម្ពុជានឹងពីព្រោះការអំធួលអំពើសម្រាប់គាត់ដល់ព្រៃផ្សាយនេះគឺជាការដែលយើងមិនអាចទទួលបានទេបាទដូច្នេះគឺនៅបន្តតស៊ូធ្វើយ៉ាងម៉េចរកគ្រប់ជួបបានទាំងអស់តាមរបៀបបកអន្តរជាតិថាហើយដាក់កំពុងតកបំដោះឲ្យយើងរឹតតែមានសេរីភាពក្នុងការវាតស៊ូទាមទាររឿងរ៉ាវយុតិធននឹងមានលក្ខណៈបច្ចេកទេសមានលក្ខណៈសមត្ថភាពដែលទូលំទូលាយជាងនៃការគាត់នៅស្រុកថៃយើងឬក៏នៅស្រុកខ្មែរយើងភ័យខ្លាចវាអាចមានប៉ះពាល់ដល់សុខភាពរបស់ពលរដ្ឋបាទបាទអស់លោកអ្នកទើបបានស្ដាប់បទសម្ភាសន៍ភាគទី1រវាងលោកម៉ែងកំសែងនៃ VOA ជាមួយនឹងលោកស្រីប៊ូរចនាហើយនឹងលោកហុងលឹមសូមអស់លោកអ្នករងចាំស្ដាប់បទសម្ភាសន៍ភាគទី2របស់ VOA នៅក្នុងការផ្សាយព្រឹកស្អែកអស់លោកអ្នកក៏អាចស្ដាប់បទសម្ភាសន៍នេះទាំងស្រុងដោយចូលទៅក្នុងគេហទំព័ររបស់យើងតាមអាសយដ្ឋាន www.khmer.voanews.com សូមអរគុណ ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានអំពាវនាវម្ដងហើយម្ដងទៀតឱ្យផ្ដល់អាវុធដល់គ្រូបង្រៀនបន្ទាប់ពីហេតុការណ៍បាញ់ប្រហារនៅក្នុងវិទ្យាល័យមួយនៅក្នុងរដ្ឋ Florida លោកត្រាំបានថ្លែងយ៉ាងដូចនេះទៅកាន់ពួកអភិរិយនិយមនៅក្បែររដ្ឋធានី Washington លោកគឺជាប្រធានាធិបតីចុងក្រោយគេបង្អស់នៃប្រធានាធិបតីសហរដ្ឋអាមេរិកដែលបានត្រូវជំរុញឱ្យដោះស្រាយលើផលប៉ះពាល់នៃការបាញ់សម្លាប់នៅក្នុងសាលារៀននិងបានប្រឈមនឹងសំណួរថាតើអាចធ្វើអ្វីបានដើម្បីទប់ស្កាត់ហេតុការណ៍ទាំងនេះលោកជីម៉ាឡូនអ្នកឆ្លើយឆ្លងព័ត៌មានថ្នាក់ជាតិរបស់ VOAរីកាថាប្រធានាធិបតីសហរដ្ឋអាមេរិកមុនបានខកខានមិនបានសម្រេចក្នុងការសម្របសម្រួលគំនិតខុសគ្នាអំពីសិទ្ធិកាន់កាប់កំភ្លើងនៅក្នុងសហរដ្ឋអាមេរិកនេះអ្នកស្រីស៊ូពេជ្រដាប្រាយសម្រួលសេចក្តីរីកានេះជូនដូចតទៅ
លោកប្រធានាធិបតីដូណាល់ត្រាំកាលពីថ្ងៃសុក្របានទទួលស្វាគមន៍ដល់កក់ក្តៅនៅក្នុងកិច្ចប្រជុំរបស់ពួកអ្នកអភិរក្សនិយមនៅក្បែររដ្ឋធានី Washington និងបានស្វែងរកការគាំទ្រគំនិតរួចផ្ដើមដល់ជំរងចម្រាស់មួយដែលឲ្យផ្ដល់អាវុធដល់គ្រូបង្រៀនដើម្បីការពារហេតុការណ៍បាញ់ប្រហារនៅតាមសាលារៀននៅពេលអនាគតលោកត្រាំបានថ្លែងថា I want to stop it and I know it's a little controversial to say but I have to say since I started this 2 days agoខ្ញុំចង់បញ្ឈប់វាហើយខ្ញុំដឹងថាវាហាក់ដូចជាមានភាពចម្រូងចម្រាសបន្តិចនៅពេលលើកឡើងពីគំនិតនេះប៉ុន្តែចាប់តាំងពីខ្ញុំចាប់ផ្ដើមលើកឡើងពីគំនិតនេះពីថ្ងៃកន្លងទៅនេះមនុស្សជាច្រើនដែលបានជំទាស់នឹងគំនិតនេះឥឡូវនេះចាប់ផ្ដើមយល់ស្របវិញហើយពួកគេស្រឡាញ់សិស្សរបស់គេនិងមិនចង់ឲ្យសិស្សរបស់ពួកគេត្រូវគេសម្លាប់និងធ្វើឲ្យគ្រោះថ្នាក់នោះទេបន្ទាប់ពីហេតុការណ៍បាញ់សម្លាប់នៅវិទ្យាល័យក្នុងរដ្ឋ Florida មកលោកត្រាំប្រឈមនឹងសម្ពាធជាច្រើនឲ្យចាត់វិធានការដោះស្រាយដោយទៅនឹងអតីតប្រធានាធិបតីមុនដែលធ្លាប់ប្រឈមនឹងសោកនាដកម្មកើតឡើងស្រដៀងគ្នានេះដែលមានដូចជាលោកអតីតប្រធានាធិបតី Bill Clinton I can only say tonight that the prayers of the American people នៅយប់នេះខ្ញុំគ្រាន់តែអាចប្រកាសថាការបួងសួងរបស់ពលរដ្ឋអាមេរិកទៅដល់ជនរងគ្រោះទាំងអស់លោកអតីតប្រធានាធិបតី Bill Clinton បានថ្លែងទៅកាន់ពលរដ្ឋបន្ទាប់ពីហេតុការណ៍បាញ់ប្រហារកាលពីឆ្នាំ1999នៅក្នុងវិទ្យាល័យ Columbine ក្នុងរដ្ឋ Colorado លោកអតីតប្រធានាធិបតី George W. Bush បានថ្លែងចូលរួមរំលែកទុក្ខនិងបួងសួងដល់ជនរងគ្រោះនៅក្នុងហេតុការណ៍បាញ់សម្លាប់រង្គាលនៅក្នុងសាកលវិទ្យាល័យ Virginia Tech កាលពីឆ្នាំ2007លោកអតីតប្រធានាធិបតី Barack Obama បានថ្លែងយ៉ាងក្រៀមក្រំទៅកាន់ប្រជាពលរដ្ឋបន្ទាប់ពីហេតុការណ៍បាញ់សម្លាប់សិស្សសាលាជាច្រើននៅក្នុងសាលាបឋមសិក្សានៅក្នុងទីក្រុង Newtown រដ្ឋ Connecticut កាលពីឆ្នាំ2012 We've endured too many of these tragedies in the past few years. The majority of those who died today were children. យើងបានរងគ្រោះដោយសារសោកនាដកម្មជាច្រើនក្នុងរយៈពេល 2-3 ឆ្នាំមកនេះអ្នកដែលបានស្លាប់នៅថ្ងៃនេះភាគច្រើនគឺជាកុមារតូចៗគួរឲ្យស្រឡាញ់អាយុពី5ឆ្នាំទៅ10ឆ្នាំកាលពីសប្តាហ៍មុនលោកប្រធានាធិបតី Donald Trump បានស្ដាប់ពីអារម្មណ៍តក់ស្លុតរបស់សិស្សសាលានិងឪពុកម្ដាយរបស់សិស្សរួមទាំងសិស្សឈ្មោះ Samuel Ziff ដែលជាអ្នកបានរួចផុតពីការស្លាប់នៅក្នុងហេតុការណ៍បាញ់សម្លាប់នៅចំថ្ងៃទិវាក្តីស្រឡាញ់នៅវិទ្យាល័យក្នុងទីក្រុង Parkland រដ្ឋ Florida សិស្សឈ្មោះ Samuel Ziff បាននិយាយទាំងទឹកភ្នែកថា I lost the best friend who's practically a brother.ខ្ញុំបានបាត់បង់មិត្តភ័ក្តិជិតស្និទ្ធរបស់ខ្ញុំជាអ្នកដែលខ្ញុំស្រឡាញ់ដូចជាបងប្អូនប្រុសរបស់ខ្ញុំហើយខ្ញុំមកទីនេះគឺដើម្បីបញ្ចេញសាររបស់ខ្ញុំពីព្រោះខ្ញុំដឹងថាគាត់មិនអាចធ្វើបានទេលោក Tim Malloy ដែលជាអ្នកវិភាគទៅលើការស្ទង់មតិនៅឯសាកលវិទ្យាល័យ Quinnipiac បាននិយាយថាការស្ទង់មតិថ្មីៗនេះបានបង្ហាញពីការគាំទ្រយ៉ាងខ្លាំងទៅលើការរឹតបន្តឹងការប្រើប្រាស់កំភ្លើងលោក Malloy បានថ្លែងតាមប្រព័ន្ធ Skype ថាIf you think Americans are not paying attention or moved by these shootings, you're wrong. អ្នកដឹងទេថាប្រសិនបើអ្នកគិតថាពលរដ្ឋអាមេរិកកាំងមិនចាប់អារម្មណ៍ឬក៏មិនរំជួលចិត្តលើការបាញ់សម្លាប់ដូចនេះនោះអ្នកគិតនេះគឺខុសហើយកាលពី2ឆ្នាំមុនយើងបានឃើញមានកំណើន 20% បានអំពាវនាវឲ្យមានការរឹតបន្តឹងការត្រួតពិនិត្យការប្រើប្រាស់កំភ្លើងអ្នកវិភាគនៅឯសាកលវិទ្យាល័យ American លោកស្រី Cabri Cafaro បានថ្លែងថាអ្នកដែលគ្រប់គ្រងនៅក្នុងការស្ទង់មតិមិនតែងតែទៅបោះឆ្នោតនោះទេលោកស្រីបានថ្លែងយ៉ាងដូចនេះថា NRA members are very reliable voters.So just because public opinion polls សមាជិកសមាគមកំភ្លើងជាតិ NOA គឺជាអ្នកដែលទៅបោះឆ្នោតយ៉ាងប្រកបដូច្នេះបើក្រន់តែការស្ទង់មតិសាធារណៈបង្ហាញថាពលរដ្ឋចង់ឲ្យមានការពិនិត្យប្រវត្តិរូបនោះមិនមែនមានន័យថាមនុស្សទាំងនោះទៅបោះឆ្នោតនោះទេលោកម៉ាឡយបាននិយាយថាសិស្សសាលាបានដើរស្រែកតវ៉ាតាមផ្លូវទាមទារឲ្យមានចំណាត់ការបន្ទាប់ពីសោកនាដកម្មបាញ់សម្លាប់នៅក្នុងរដ្ឋ Florida ហើយបញ្ហានេះនឹងមានផលប៉ះពាល់នយោបាយយូរអង្វែងមួយលោកម៉ាឡយបានថ្លែងបន្តថាThese young voices have jumped out in the last 4 or 5 days and appear to be at the tip of the spear of ការទៀមទារបស់ពួកយុវជនទាំងនេះបានផ្ទុះឡើងកាន់តែខ្លាំងនៅក្នុងរយៈពេល 4-5 ថ្ងៃមកនេះនឹងបានក្លាយជាចលនាមួយដ៏ស្រួចស្រាលដូច្នេះតាមរយៈស្ថានភាពនេះចលនាដែលបានចាប់ផ្ដើមមកហើយឥឡូវនេះបានកើនចំណាប់អារម្មណ៍និងកំពុងមានសន្ទុះកើនឡើងហើយយើងនឹងឃើញមានការផ្លាស់ប្ដូរដោយសារចលនានេះឱកាសទី1ដើម្បីធ្វើឲ្យមានការផ្លាស់ប្ដូរគឺនៅពេលបោះឆ្នោតសភាពាក់កណ្ដាលអាណត្តិនៅក្នុងខែវិច្ឆិកាខាងមុខនេះពីរដ្ឋធានី Washington ខ្ញុំស៊ូពេជ្រចិន្តា VOA
នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះសូមឲ្យលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់អ្នកយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកហើយនឹងកម្មវិធី Hello VOA របស់យើងជាមួយលោកអេងឆៃអៀងអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកនឹងពិភាក្សាអំពីប្រធានបទផលវិបាកសម្រាប់ប្រទេសកម្ពុជានៅពេលប្រឈមនឹងការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យនិងការផ្ដាច់ជំនួយនោះតទៅនេះអ្នកស្រីស៊ូពេជ្ជនាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញអ្នកស្រីស៊ូពេជ្ជនាបាទអរគុណលោកប៉ូចិនការវាយប្រហារដោយគ្រាប់បែកអត្តឃាតមួយនៅជិតទីក្រុងឃ្វីតាភាគនិរតីប្រទេសប៉ាគីស្ថានបានសម្លាប់ទាហានប៉ារ៉ាយ៉ាងហោចណាស់4នាក់និងធ្វើឲ្យរបួស7នាក់ផ្សេងទៀតយោងតាមការដកស្រង់សម្ដីរបស់ពួកមន្ត្រីបាននិយាយថាគ្រាប់បែកអត្តឃាតនោះបានផ្ទុះនៅជំរំរបស់កងកម្លាំងតាមព្រំដែនកាលពីយប់ថ្ងៃពុធនៅចម្ងាយ20គីឡូម៉ែត្រពីរដ្ឋធានីរបស់ខេត្តបាលូជីស្ថានមិនទាន់មានក្រុមណាមួយចេញអះអាងទទួលខុសត្រូវលើការវាយប្រហារនេះនៅឡើយទេកាលពីព្រឹកថ្ងៃពុធពួកខ្មាំងកំភ្លើងបានជិះម៉ូតូស្ទាក់វាយរថយន្តប៉ូលីសដែលមានមន្ត្រីប៉ូលីសជាន់ខ្ពស់ជិះក្នុងរថយន្តនោះនៅក្នុងទីក្រុងឃ្វីតានិងបានបាញ់រះទៅលើរថយន្តនោះការវាយប្រហារនោះបានសម្លាប់សន្តិសុខ2នាក់ប៉ុន្តែមន្ត្រីប៉ូលីសជាន់ខ្ពស់នោះមិនត្រូវបានស្លាប់នោះទេពួកបះបោតាលីបង់បានអះអាងថាសមាជិករបស់ពួកគេគឺជាអ្នកដែលធ្វើការវាយប្រហារនេះរបាយការណ៍របស់អង្គការសហប្រជាជាតិបានបញ្ជាក់ថាប្រទេសកូរ៉េខាងត្បូងបានដឹកសម្ភារៈទៅប្រទេសសេរីក្រោមរបបដឹកនាំរបស់ប្រធានាធិបតីបាសាអាឡាសាដសម្រាប់យកទៅផលិតអាវុធគីមីយោងតាមរបាយការណ៍បានបង្ហាញថាសម្ភារៈទាំងនោះមានដូចជាឧបករណ៍ស្ទង់កម្ដៅនិងឧបករណ៍សម្រាប់បិទបើកជាដើមដែលស្ថិតក្នុងចំណោមសម្ភារៈដែលមិនបានរាយការណ៍យ៉ាងហោចណាស់40មុខផ្សេងទៀតដែលប្រទេសកូរ៉េខាងជើងបានដឹកទៅឲ្យប្រទេសសេរីនៅចន្លោះឆ្នាំ2012និងឆ្នាំ2017របាយការណ៍នេះត្រូវបានបែកធ្លាយទៅដល់សារព័ត៌មានមួយចំនួនបន្ទាប់ពីការចោទប្រកាន់នានាពីសហរដ្ឋអាមេរិកនិងពីប្រទេសផ្សេងៗទៀតដែលបានចោទប្រកាន់រដ្ឋាភិបាលសេរីថាបានប្រើប្រាស់អាវុធគីមីទៅលើពលរដ្ឋស៊ីវិលរបាយការណ៍ក៏បានបញ្ជាក់ថាមានគេមើលឃើញពួកបច្ចេកទេសកាំជ្រួចមីស៊ីលកូរ៉េខាងជើងនៅឯមជ្ឈមណ្ឌលអាវុធគីមីនិងកាំជ្រួចមីស៊ីលរបស់សេរីគណៈកម្មាធិការអូឡាំពិកអន្តរជាតិបានព្រមទទួលយកសមាជិកភាពរបស់រុស្ស៊ីវិញបន្ទាប់ពីបានផ្ជួសឈ្មោះប្រទេសនេះដោយសារតែបានចោទប្រកាន់ថាប្រទេសនេះបានជួយដល់យុទ្ធនាការប្រើប្រាស់គ្រឿងញៀនលោក Alexander Zhukov នាយកគណៈកម្មាធិការអូឡាំពិករុស្ស៊ីបានថ្លែងថាគណៈកម្មាធិការអូឡាំពិករុស្ស៊ីមានសិទ្ធិពេញលេញក្នុងការទទួលយកសមាជិកភាពរបស់ប្រទេសរុស្ស៊ីឡើងវិញគណៈកម្មាធិការអូឡាំពិកអន្តរជាតិបានដាក់បម្រាមមិនឲ្យអត្តពលិកជនជាតិរុស្ស៊ីចូលរួមប្រកួតនៅក្រោមទង់ជាតិរបស់ប្រទេសនេះនៅអំឡុងពេលការប្រកួតកីឡាអូឡាំពិករដូវរងាឆ្នាំ2018នៅក្នុងប្រទេសកូរ៉េខាងត្បូងដោយសារតែប្រទេសនេះបានគ្រប់គ្រងដោយយុទ្ធនាការប្រើប្រាស់គ្រឿងញៀនក្នុងអំឡុងពេលការប្រកួតកីឡាអូឡាំពិករដូវរងាឆ្នាំ2014នៅក្នុងទីក្រុងស៊ូជីកម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តែត្រឹមនេះសូមអរលោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com